ដល់នេះវិញទស្សនិកជនគឺអាញាធមមីននិងអគ្គស្នងការចន្ទគោបាជាតិបានសន្យាពង្រឹងនឹងកិច្ចសហប្រតិបត្តិការរួមគ្នានៅក្នុងសកម្មភាពនៃការកម្ចាត់ចានឹងសម្អាតមីនខណៈដែលគម្រោងរបស់រដ្ឋាភិបាលគឺរំពឹងថានឹងឲ្យអស់នៅក្នុងឆ្នាំ2025នៅក្នុងកិច្ចប្រជុំនៅថ្ងៃទី6ខែឧសភានេះរវាងអាយដាមលីធុចទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាអនុប្រធានទី1អាញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសារមីនជាមួយនឹងនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិស្ដីពីអត្រាគ្រោះថ្នាក់ដោយសារសំណល់ជាតិផ្ទុះពីសង្គ្រាមបានលើកឡើងពីកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរនៅពេលកន្លងមកបានប្រព្រឹត្តទៅយ៉ាងរលូនហើយបានជួយសង្គ្រោះជនរងគ្រោះតាន់ពេលវេលាផងនោះឧត្តមសេនីយ៍ឯកឆាយគំខឿនអគ្គស្នងការរងនគរបាលជាតិបានឲ្យដឹងថានៅក្នុងកិច្ចប្រជុំនោះគឺក្រុមការងារទាំងពីរបានលើកទិសដៅបន្តនៅក្នុងកិច្ចសហប្រតិបត្តិការនិងការទទួលខុសត្រូវរបស់សម្អាតក្របមីនហើយនឹងបង្កើននូវសកម្មភាពបន្ថែមទៀតដូចជាការចោះអប់រំប្រជាពលរដ្ឋកុំឲ្យយកក្របមីននិងក្របមិនទាន់ផ្ទុះមកប្រកបមុខរបរផ្សេងផ្សេងនិងអប់រំអំពីផលប៉ះពាល់ផ្សេងផ្សេងទៅដល់ពួកគេជាដើមឧត្តមសេនីយ៍ឯកបានបន្ថែមទៀតថានៅក្នុងកិច្ចប្រជុំនោះអាយដាមលីធុយទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនឹងជាអនុប្រធានទី1អាញាធូមីននិងអាយដាមអគ្គស្នងការនគរបាលជាតិស្នើដល់ប្រព័ន្ធផ្សព្វផ្សាយនានាបន្តជួយផ្សព្វផ្សាយស្ដីពីបញ្ហាក្របមីននិងបញ្ហាក្របមិនទាន់ផ្ទុះនេះបន្ថែមដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋយល់ដឹងកាន់តែច្បាស់អំពីផលប៉ះពាល់ទៅលើបញ្ហាក្របមីនទាំងអស់នេះ